ព្រះមហាក្សត្រខ្មែរសម្ដេចព្រះបរមនាថនរោត្តមសីហមុនីអំពាវនាវឲ្យពលរដ្ឋខ្មែរចូលរួមថែរក្សាការពារនិងដាំដើមឈើនៅទូទាំងប្រទេសនិងជួយគាំទ្រកិច្ចខិតខំប្រឹងប្រែងរបស់រាជរដ្ឋាភិបាលកម្ពុជាដើម្បីជាប្រយោជន៍ជាតិនិងពិភពលោកទាំងមូលខណៈប្រទេសកម្ពុជាបានបាត់បង់ព្រៃឈើជាង100,000ហិកតានៅឆ្នាំ2023ដោយសារតែអំពើពុករលួយដែលជាប់ពាក់ព័ន្ធនឹងមន្ត្រីជាន់ខ្ពស់របស់រដ្ឋាភិបាលនិងអង្គការក្រក្រសម្ដេចព្រះបរមនាថនរោត្តមសីហមុនីមានព្រះរាជបន្ទូលក្នុងឱកាសរុក្ខទិវា9កក្កដានេះថាចាប់តាំងពីសម័យសង្គមរាស្ត្រនិយមពិធីរុក្ខទិវានេះត្រូវបានប្រារព្ធធ្វើឡើងដើម្បីបំផុសនិងលើកទឹកចិត្តឲ្យពលរដ្ឋខ្មែរចូលរួមថែរក្សាការពារព្រៃឈើនិងដាំដើមឈើទូទាំងប្រទេសដើម្បីធានាឲ្យមាននៅធនធានព្រៃឈើនិងសត្វព្រៃកាន់តែច្រើនឡើងបន្ថែមទៀតព្រះមហាក្សត្រខ្មែរមានព្រះរាជបន្ទូលថាក្រោមការដឹកនាំដ៏ប៉ិនប្រសប់ឆ្លៀសវៃនិងដ៏ឆ្នើមរបស់មេដឹកនាំបកកណ្ដាលអំណាចលហ៊ុនសែនបានបន្តរៀបចំពិធីនេះជារៀងរាល់ឆ្នាំចាប់តាំងពីឆ្នាំ1992មកព្រោះការចូលរួមដាំដើមឈើនិងការពារព្រៃឈើគឺជាការជួយខ្លួនឯងផងជួយជីវភាពរស់នៅប្រចាំថ្ងៃផងជួយការពារនៅសុវត្ថិភាពពីគ្រោះធម្មជាតិផងនិងជាក្តីសង្ឃឹមសម្រាប់កូនចៅជំនាន់ក្រោយផងព្រះអង្គបានអូទឹះឲ្យរុក្ខទិវានេះស្ថិតនៅក្នុងបេះដូងរបស់ប្រជារាស្ត្រខ្មែរគ្រប់រូបនិងក្លាយជាប្រពៃណីនៃការរួមសាមគ្គីគ្នាដើម្បីដាំដើមឈើគ្រប់ប្រភេទថែរក្សាការពារអភិវឌ្ឍធនធានព្រៃឈើនិងសត្វព្រៃដែលជាមរតកជាតិរបស់ខ្មែរឲ្យបានគង់វង្សរហូតទៅថ្ងៃអនាគតរដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខប្រមាញ់និងនេសាទលោកដេទីណាលើកឡើងនៅក្នុងពិធីរុក្ខទិវានេះថាត្រឹមឆ្នាំ2024នេះពិធីរុក្ខទិវាបានបង្កើតជាសួនរុក្ខទិវាសរុបទំហំ475ហិកតានៅតាមបណ្ដារាជធានីខេត្តចំនួន14ដាំកូនឈើជាច្រើននៅទូទាំងប្រទេសរួមទាំងមានចម្ការឈើជាង80,000ហិកតាផងដែរលោកដិតទីណាបញ្ជាក់ថារដ្ឋបាលព្រៃឈើក៏បានចុះបណ្ដុះនិងដាំកូនឈើជាង20លានដើមតាមរយៈថវិការដ្ឋគិតត្រឹមឆ្នាំ2024នេះជាងនេះទៅទៀតរដ្ឋបាលព្រៃឈើអាចមានសមត្ថភាពបណ្ដុះកូនឈើដើម្បីដាំនិងចែកចាយចំនួន500,000ដើមផងដែរក្នុងមួយឆ្នាំទោះជាបែបនេះក្តីសារព័ត៌មានអន្តរជាតិមកកាបេបានចុះផ្សាយអត្ថបទមួយកាលពីថ្ងៃទី17ខែមេសាឆ្នាំ2024កន្លងទៅថាក្នុងឆ្នាំ2023ប្រទេសកម្ពុជាបានបាត់បង់ព្រៃឈើជាង100,000ហិកតាដោយសារតែអំពើពុករលួយដែលជាប់ពាក់ព័ន្ធនឹងមន្ត្រីជាន់ខ្ពស់ក្នុងជួររដ្ឋាភិបាលកម្ពុជានិងអង្គការក្រក្រប្រភពដដែលបង្ហាញថាមន្ត្រីជាន់ខ្ពស់ក្នុងជួររដ្ឋាភិបាលកម្ពុជានិងអង្គការក្រក្រមួយចំនួនគឺជាខ្សែស្រឡាយរបស់លោកហ៊ុនសែនដូចជាអង្គការលីយ៉ុងផាត់អង្គការត្រីភិបនិងអង្គការមឹកសុផានារ៉េតជាដើមគណៈក្រុមហ៊ុនអង្គរ Plywood និងក្រុមហ៊ុន Sing Bay Optic ក៏ជាប់ពាក់ព័ន្ធនឹងការកាប់បំផ្លាញព្រៃឈើធ្ងន់ធ្ងរនៅកម្ពុជាដែរនោះទុយទៅវិញគេសង្កេតឃើញថាយុវជនដែលស្រឡាញ់ព្រៃឈើត្រូវបានរដ្ឋាភិបាលបកកណ្ដាលអំណាចចាប់ឃុំខ្លួនទាំងអយុធធរជាបន្តបន្ទាប់ដោយសារតែសកម្មភាពការពារព្រៃឈើរបស់ពួកគេដូចជាសកម្មភាពចលនាមេដាធម្មជាតិដែលត្រូវបានតឡាកាកាត់ទោសឲ្យជាប់ពន្ធនាគារម្នាក់ចាប់ពី6ទៅ8ឆ្នាំកាលពីពេលថ្មីៗនេះជាដើម។